សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកបង្ហាញតជាមួយ tool មួយដែលយើងអាចធ្វើការ edit file PDF បាននិយាយទៅគឺមាន performance ខ្លាំងមែនទែនអាច edit បានគ្រប់បែបយ៉ាងទាំងអស់នៅលើ file PDF របស់យើងតែអញ្ចឹងតជាមួយ app ហ្នឹងឈ្មោះ pdf/wondershare.com អញ្ចឹងអ្នកនរគ្នាក៏ search ដល់ក្បាលវីដេអូរបស់ខ្ញុំហ្នឹងមកហើយអ្នកនរគ្នាគ្រាន់តែចុច download មកពេលដែលយើងចុច download វាដំណើរការ process អញ្ចឹងយើងទស្សនាអ្នកនរគ្នាអូខេយើងចុច download វា file នេះមិនធំមែនទេតូចតែអញ្ចឹងអូខេពេញវាចូលមកអញ្ចឹងយើងចុច run យកតែម្ដងក៏បានដែរអញ្ចឹងខ្ញុំ run យកតែម្ដងទៅអូខេបន្តហើយយើងចុច tick មួយហើយយើងចុច install ហើយវាដំណើរការទៀតណាអូខេទៅជាមួយការ install នេះចំណាយពេលយូរបន្តិចព្រោះនៃតាមបទសិនខ្ញុំ install អាចថាខ្ទង់ជា10នាទីអីដែរនៅក្នុងការ install នេះអញ្ចឹងអ្នកនរគ្នាក៏រងចាំវាដំណើរការទៅអត់អីទេអូខេបន្ទាប់ពី install ហើយយើងអាចចុច start now ក៏បានយើងអាចចុចបន្ថែមនេះចុចបើកនៅលើ Windows ក៏បានដែរឥឡូវជាមួយខ្ញុំចុចបើកហើយខ្ញុំបើកនៅលើ Windows អញ្ចឹងយើងចុចខ្វែងមកអូខេឥឡូវយើងចូលមក app របស់យើងចូលមក app គឺសបែបនេះមានយើងអាច login user ក៏បានយើងមិនបាច់ login ក៏បានដែរអីតែកន្លែងនោះហើយយើងប្រើទៅលើ file PDF ដែលយើងចង់បើកមកអញ្ចឹងយើងចង់បើក file មួយណាយើងទៅទីតាំង file របស់យើងមកហើយខ្ញុំបើក file មួយនេះចុះអញ្ចឹងចុច open ប្រាប់ open ហើយយើងវាចូលមកបែបនេះវាមានឲ្យយើង login តែកន្លែងនេះតែ login តែ login អត់បានអត់អីទេបើយើងអត់ login ក៏អត់អីដែរកន្លែងហ្នឹងអញ្ចឹងឥឡូវយើងតេស្តតគ្នាមកទៅយើងចូលមក edit នៅលើ edit មានយើងអាច edit all មានតែយើង edit ទៅលើ page ណានៅលើ page PDF ហ្នឹងអញ្ចឹងយើង edit ទៅសេអក្សរឬក៏អីក៏បានដែរយើងអាចទៅសេអូខេយើងទៅសេពាក្យ welcome ចេញអត់អីទេឥឡូវយើងតេស្តអក្សរខ្មែរម្ដងអក្សរខ្មែរក៏ចេញដល់អត់អីទេយើងសេអរគុណគឺបានអូខេអញ្ចឹងយើងទៅតេស្តធូបfunction ផ្សេងទៀតយើងតេស្ត add text យើង add មក add យើងទៅសេតេស្តសេអូខេទៅសេបានអត់អីទេយើងសេសួស្ដីសេអីគឺបានធម្មតានិយាយទៅapp មួយនេះគឺមាន function ច្រើនមែនតើអ្នកនរគ្នាអាចមើលបានមាន add ជា link add ជា make អាចដាក់រូបភាពអីចឹងយើងចង់ឧទាហរណ៍ file PDF យើងភ្លេចដាក់រូបភាពអញ្ចឹងយើងអាចដាក់រូបភាពបានយើងអាច add យើងក៏ដូរ background ក៏បានដែរឥឡូវខ្ញុំតេស្តដូរ background ក៏បានឥឡូវខ្ញុំតេស្តដូរ background មួយអញ្ចឹងយើងអាច select ដូរ color អូខេឥឡូវដាក់ពណ៌ខ្មៅមើលដឹងអញ្ចឹងអាចដាក់តែពណ៌ក្រហមមើលដឹងអូខេ save នេះអូខេ save ពណ៌ក្រហមតែសារfile មួយហ្នឹងវាមានរបៀបជារូបភាពនៅពីខាងលើហ្នឹងទៀតណាអញ្ចឹងទៅបាន background វាចេញសូនអញ្ចឹងណាអញ្ចឹងយើងអាចស៊ីមកមាននិយាយទៅមាន function ផ្សេងច្រើនទៀតមាន add header page number អញ្ចឹងយើងអាច comment ក៏បាននៅលើកន្លែងណាមួយយើងអាច convert ទៅជា word ទៅជា Excel ទៅជា PowerPoint ទៅអីផ្សេងទៀតហើយកន្លែងនេះយើងអាច video ចង់បាន video បែបណាអញ្ចឹងយើងអាចដល់កន្លែងនេះយើងអាច rotate page យើងបដូរឧទាហរណ៍ page ទី1ចង់ដាក់ទៅ page ទី2ក៏បានដែរយើងអាច merge file យើងមាន file PDF 2អញ្ចឹងយើងចង់ដាក់ចូលគ្នាមក file ក៏បានដែរនិយាយទៅវាមាន function ច្រើនមែនទែនអញ្ចឹងអ្នកនរគ្នាអាចតេស្តមើលមួយឬក៏មានចម្ងល់អីអាច comment ខាងក្រោមសម្រាប់ខ្ញុំជួយ